unboxing ស្បែកជើងថ្មីស្បែកជើងនេះខ្ញុំទិញមកប្រហែលជាមួយខែមួយខែពីរខែđóដូចជា2ខែហើយប៉ុន្តែខ្ញុំមិនទាន់បាន unboxing វាទេខ្ញុំស្អាតមកតោះយើងមកមើលទាំងអស់គ្នាស្បែកជើងនេះគឺជាស្បែកជើងដែលខ្ញុំមានថ្លៃជាងគេហើយក៏ជាស្បែកជើងដំបូងដែរដែលហ៊ានទិញស្បែកជើង brand ពាក់ប៉ុន្តែបញ្ជាក់ខ្ញុំមិនមែនទិញលុយខ្លួនឯងទេគឺបានកាដូមកពីមីងខ្ញុំស្រឡាញ់ខ្លាំងមែនទែនគឺស្អាតហ្មងMac Tiger ពណ៌អសនេះនៅពីក្រោយនេះគេមានដាក់ Tiger និយាយទៅពេលដែលទៅ store ទិញហ្នឹងតរំទៅបានមកគូហ្នឹងគឺត្រូវរងចាំយូរមែនទែនដោយសារតែនៅ store ជប៉ុនហ្នឹងគឺមនុស្សទិញច្រើនខ្លាំងមែនទែនប៉ុន្តែខ្ញុំមិនដឹងថាពេលដែលទិញហើយខ្ញុំមិនដឹងថាពេលណាដែលខ្ញុំហ៊ានពាក់វាព្រោះខ្ញុំចេះតែនឹកឃើញថាបើជើងថ្មីស្អាតបើទៅចឹងទៅអត់ចង់ហ៊ានពាក់វាខ្លាចប្រឡាក់